សម by... ាជ more... ិកប្រិទ or... out... ្ធិភាសហរដ្ឋអាមេរិកមួយចំនួនមកពីគណៈបក្សសាធារណរដ្ឋបានបង្ហាញជំហររួមគ្នាក្នុងការជំរុញឲ្យសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានពង្រឹងភេរវកម្មដើម្បីប្រឈមជាមួយចិនក្នុងស្មារតីតែមួយដោយចម្ងាយជាចម្បងទៅលើវិវាទនៅสมុតចិនខាងត្បូងនៅក្នុងការឆ្លើយឆ្លងជាមួយសំណួររបស់អ្នកកសែតមកពីប្រទេសជាសមាជិកអាស៊ានដែលបានទៅបំពេញបេសកកម្មសិក្សានៅសហរដ្ឋអាមេរិកកាលពីខែតុលាសមាជិកប្រិទ្ធិភាលោក James Rich បានវិទ្យុម្លាយពីសារៈសំខាន់របស់អាស៊ានចំពោះផលប្រយោជន៍สหរដ្ឋអាមេរិកនិងអាស៊ានលោកបានលើកឡើងជាភាសាអង់គ្លេសហើយត្រូវបានប្រែសម្រួលជាខែប្រភាសាថាមុខភាពអាស៊ានគឺជាសសរស្ដម្ភសំខាន់ក្នុងការចាត់បែងមានតំណែង របស់សហរដ្ឋអាមេរិកនៅតំបន់ Indo-Pacific លោកបន្ថែមថាផ្ទុយទៅវិញប្រទេសចិនបានទាញយកប្រយោជន៍ពីការបដិញ្ញាចិត្តរបស់អាស៊ានចំពោះការមុនមតិគ្នាដើម្បីបំផ្លាញភាពនៅកណ្តាលរបស់អាស៊ានដែលលោកសង្កត់ធ្ងន់ថាការនេះនឹងមានការប្រែប្រួលនោះទេលោកថ្លែងថាដូច្នេះវាមានសារៈសំខាន់ខ្លាំងណាស់ដែលអាស៊ានត្រូវបង្ហាញការរួបរួមគ្នាជាធ្លុងមួយដើម្បីប្រឈមមុខនឹងការកើនឡើងនៃការបំខិតបំខំនិងការបំបាយបំផាក់របស់ចិន លោកបន្តថាបញ្ហានេះទីមទាបធៀបជាអ្នកដឹកនាំហើយសហរដ្ឋអាមេរិកត្រៀមរួចរាល់ដើម្បីធ្វើជាដៃគូអាស៊ានក្នុងការបង្កើនទូតនយោបាយក្នុងនំបន់និងក្រោកឈោតទល់នឹងចិនលោក James Rice ស្ថិតក្នុងចំណោមសមាជិកគរសភាអាមេរិកមួយចំនួនទៀតគឺលោក Roger Wicker និងលោក Marco Rubio ដែលបានផ្ញើលិខិតទៅកាន់ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden ដោយបានទទូចឲ្យមានការគ្រប់គ្រងប្រទេសហ្វីលីពីនបន្ទាប់ពីបាត់ទៅហៃ ដកក៏ក្លឿនមកដ ਾਇ ឧបករណ៍ការពីដែនទឹករបស់ចិននៅสมុតចិនខាងត្បូងក្នុងលិខិតធ្វើឡើងការពីចុងខែតុលាក្រុមសមាជិកប្រឹកសុភាពទាំង3រូបបានរំលឹកលោកប្រធានាធិបតីបៃដិនអំពីសកម្មភាពនានាដែលចាប់ផ្ដើមនៅខែសីហាពីសំណាក់ឆ្នាំសម្មสมុតនិងកងជីវពលតាមสมុតរបស់សាធារណរដ្ឋប្រជាមនដចិន ដែលមានបំណងបង្អាក់ការផុតកងឡើងវិញទៅដល់នាយវាចម្បាំងរបស់ហ្វីលីពីនឈ្មោះ BRP Sirama Trae ដែលបានជាប់គឿងនៅក្នុងថ្មបរប្រាស់ទឹកក្នុងតំបន់នោះហើយថិតក្រោមការកាន់កាប់របស់នាយវឹកហ្វីលីពីនឆ្នាមសមុទ្រនិងកងជីវពលដែនសមុទ្ររបស់ចិនបានបាញ់ទឹកស្រោចស្រពនិងបានគំរាមបុកបម្លែងការផុតកងរបស់កប៉ាល់នាយនីក្នុងការប៉ុនពងរៀបរាំងមិនអោយមានការជោះជុលនាយវាចម្បាំងដែលជាប់គឿងនោះ ក្រមសមាជិកប្រស្សភាពទាំង3រូបបានរសេថាប្រទេសចិនស្ទើរតែបងកអីមានវិបត្តិមនុស្សធម៌ដោយការរៀងគុកការផ្គត់ផ្គង់ឡើងវិញដល់កំពាល់ BRP Sirama Trade បំណងសំខាន់របស់ចិនគឺជាការពុតដើម្បីបញ្ខំប្រទេសហ្វីលីពីនឲ្យបោះបង់ចោលដំបន់ថ្មប្រះទឹក Second Thomasol ហើយកាន់កាប់ដែនកោះនោះតែម្ដងពួកគេបន្ទោថាការធ្វើយ៉ាងដូច្នេះនឹងអាចឲ្យមានការគំរាមបន្ទែងទៀតការទៀមទាត់ឯខុសច្បាប់លើដែនสมុតដោយគ្នាទៅនឹងអវ័យ ដែលចិនបានធ្វើទៅលើដែនកោះ Scarborough Shoal កាលពី10ឆ្នាំកន្លងទៅរលកាលតាមទាមទារថ្មីថ្មីលើតៃនតិបត័យសមុទ្រម្ដងម្ដងបានផ្ដល់ឲ្យចិននៅមូលដ្ឋានដើម្បីដាក់ទឹកដីដែលជាសម្ព័ន្ធនិមិត្តនិងឧបករណ៍យោធារបស់អាមេរិកឲ្យស្ថិតនៅក្នុងស្ថានភាពគ្រឧធណៈជាទីបំផុតអំឡុងពេលនៃការបំពេញភេសជ្ជៈកិច្ចរបស់អ្នកកសែតនៃប្រទេសសមាជិកសមាគមអាស៊ានលោក Jen Reese សមាជិកប្រសិទ្ធិភាពអាមេរិកនៅរដ្ឋ Idaho នៃគណៈបក្សាសាធារណរដ្ឋ បាននេះដឹងអំពីប្រធានខ្លះៗដែលអាស៊ានត្រូវធ្វើគណៈមានភាពតានតឹងនានាដែលភ័យចេញពីចំនួននៅសម្បត្តិចិនខាងត្បូងលោករីសបានថ្លែងថាប្រទេសអាស៊ានគួរតែប្រដៅលើការជ្រៀតជ្រែកខាងបរទេសរបស់ចិនក្នុងកិច្ចការក្នុងស្រុករបស់ពួកគេប៉ុន្តែបដិបត្តិការសេដ្ឋកិច្ចដែលមានលក្ខណៈចាប់បង្ខំការទាមទារទឹកដីដែលគ្មានមូលដ្ឋាននិងការខិតខំរបស់ចិនដើម្បីបំបែកបំបាក់អាស៊ានដែលទាំងអស់នេះគឺជាការប្រឈមដ៏លំបាកដែលសហរដ្ឋអាមេរិកខ្លួនឯងក៏កំពុងប្រឈមដូចគ្នា លោកបានលើកឡើងថានៅក្នុងបញ្ហាសម្បត្តិចិនខាងត្បូងឆន្ទៈរបស់រដ្ឋអាស៊ានខ្លះដែលកំពុងតវ៉ាក្នុងចំនួនដើម្បីចម្ទាស់ចិនតាមផ្លូវការទូតគឺមានសារៈសំខាន់ខ្លាំងណាស់ប្រទេសអាស៊ានក៏គូតែប្រដោតឬការបង្កើនការយល់ដឹងអំពីការទ្រតราដែនសមុទ្រការលម្អាត់រួមគ្នានឹងការអភិវឌ្ឍតំបន់សេដ្ឋកិច្ចព្រាចមុខទោះណាជាមានការអំពាវនាវរបស់សមាជិកឫសភីអាមេរិកមួយចំនួនឲ្យប្រទេសអាស៊ានរួមគ្នាតទល់នឹងចិនលើគោលចម្បងតែមួយក្តីក៏អ្នកចំណាញនៅប្រទេសកម្ពុជានៅតែយល់ថា បណ្ដាមានន្នាប្រទេសអាស៊ាននឹងមិនបំពេញទៅតាមការប្រាថ្នាចောင်းបានរបស់សមាជិកប្រសិទ្ធភាពទាំងនោះឡើយអ្នកសិក្សាស្រាវជ្រាវដើលចូលនីវត្តនឹងជាអតីតនីតិប្រតិបត្តិនៃវិទ្យាស្ថានគមែរសម្រាប់បរិបត្តិការនិងសន្តិភាព CICP លោកពូសុធិរៈយុលថាមានន្នាមអាស៊ាននឹងសម្លឹងមើលផលប្រយោជន៍សម្រាប់ប្រទេសផងខ្លួនជាជាងការរួបរวมដើម្បីតទល់នឹងចិនឬបញ្ហាសម្បទចិនខាងត្បូង ក្នុងពេលមានការប្រជែងដណ្ដើមឥទ្ធិពលរវាងរដ្ឋាភិបាលទីក្រុងវ៉ាស៊ីនតោននិងទីក្រុងប៉េកាំងក្នុងតំបន់ Indo-Pacific និងផ្នែកអាទិត្យលើសកលលោកចឹងឥឡូវហ្នឹងវាកំពុងភ័យខ្លាចអាមេរិកកាំងមិនដើមមកទប់ស្កាត់ទេគឺ prevent វាហ្មងគឺមិនអោយវាលើកឫចលើកទៅជា superpower មួយទៀតនោះចឹងចង់ទៅជា superpower មួយទៀតរបស់អាមេរិកកាំងមិនប្រប់មិនចង់អោយវាទៅខ្លួនចឹងអាហ្នឹងអាចត្រូវអស់អាស៊ានកម្ពុជាអង្គឹកកន្លែងហ្នឹងអញ្ញាតមកវា ឥឡូវហ្នឹងអាស៊ានហ្នឹងវានៅក្នុងវាហៅថាទទួលសុពាឲ្យ choose style ឃើញទេ bifurcated pressure to choose side លោកបានថែមថាប្រទេសអាស៊ានខ្លះគេយល់ឃើញថាសហរដ្ឋអាមេរិកដែលវត្តមានសហរដ្ឋអាមេរិកនៅក្នុងប៉ុណ្ណឹងមានប្រយោជន៍ចំពោះគេប៉ុន្តែប្រទេសខ្លះទៀតគេយល់ឃើញថាចឹងមានប្រយោជន៍ជាងហ្នឹងហើយអាមេរិកមានប្រយោជន៍ដែរប៉ុន្តែមិនដល់ថិញទេពីចឹងហ៎ សាស្រ្តាច <tos> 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 ារ yes, ្យជំនាញនយោបាយលោក M ស៊ុនដារាជឿថាបណ្ដាមេដឹកនាំអាស៊ាននឹងមិនធ្វើទៅតាមការចង់បានរបស់សមាជិកប្រជាភិយាអាមេរិកនោះទេខណៈប្រទេសក្នុងសមាគមអាស៊ានត្រូវបានគេមើលឃើញថាមាននិន្នាការផ្សេងផ្សេងគ្នាក្នុងតំណែងជាមួយចិនសម្រាប់ការអភិវឌ្ឍសមាជិកប្រជាភិយាសហរដ្ឋអាមេរិកឲ្យអាស៊ានរួមគ្នានឹង ក៏ជាកម្ពុជាវិញយើងនិយាយទៅទៅរួចទេទៅមិនខាតដោយសារតែអាស៊ីនឹងមានលក្ខការផ្សេងគ្នាសម្រាប់តំណែងទំនងជាមួយចិនហ្នឹងដោយកម្ពុជាហ្នឹងមានតំណែងទំនងរហូតដល់មិត្តភាពត្បូងពេជ្រអញ្ចឹងវាលើវិដែកថៃឆ្รียนទៅដល់ត្បូងពេជ្រហើយការពៀមិនលូកជ្រើផលបាយរឿងរៀងខ្លួន លោកកាត់សង្កលបន្តថាមថាបើមើលទៅលើសព្ទាដាដោះស្រាយវិវាទកណ្ដោមកនោះប្រទេសអាស៊ានខ្លះមិនបានរួមគ្នាជាមួយប្រទេសដែលកំពុងមានវិវាទជាមួយចិននោះទេដោយយ៉ាងកម្ពុជាដែលជារឿយរឿយប្រកាសចំហអព្យាក្រឹតឬក៏ពៀលខ្លះទៀតត្រូវគេមើលឃើញថាកាន់ជឿងចិនថែមចិត្តផងអ្នកនាងពាកក្រសួងការប្រទេសកម្ពុជាលោកអានសុខឿនប្រាប់ VOA ថាប្រទេសកម្ពុជាមិនមែនជារដ្ឋដែលទៀមទាឬភៀកគេរត់នៅក្នុងអនុសញ្ញាសហប្រជាជាតិស្ដីពីច្បាប់សមុទ្រហៅកាត់ថា UNCLOS លោកបានថ្លែងថាក្នុងនាមជាវិជាជីវៈមួយដែលប្រកាន់ខ្ជាប់នៅគោលនយោបាយអភិជាក្រតអចិន្ត្រៃយ៍កម្ពុជាបានប្រាថ្នាចង់ឃើញសមត្ថចិនខាងត្បូងជាសមត្ថសន្តិភាពស្ថេរភាពវិបុលភាពនិងកិច្ចសហប្របត្តិការលោកបានបន្ថែមថាកម្ពុជាគប្បីចិះអំពីសារសំខាន់នៃការអនុវត្តពេញលេញនិងប្រកបដោយប្រសិទ្ធភាពនៃសេចក្តីថ្លែងការណ៍សេចក្តីពិការប្រតិបត្តិនៃភាកគីនានៀនៅសមត្ថចិនខាងត្បូង DOC បានអនុម័តដោយរដ្ឋមន្ត្រីការបរតិអាស៊ាននឹងចិននៅទីក្រុងភ្នំពេញក្នុងឆ្នាំ2002បើតាមលោកអានសុខឿនកម្ពុជាកោតសរសើរចំពោះវឌ្ឍនភាពនៃការចរចាស្ដីពីក្រមប្រតិបត្តិ COC លោកបន្តថាការពិភាក្សាថ្មីថ្មីនេះអាស៊ាននឹងចិនបានចាប់ផ្ដើមការอ่านលូកទី3នៃអធិបតចរចា COC តែមួយកម្ពុជាក៏គាំទ្រការសន្និដ្ឋានដំบูรរបស់ COC ដែលមានប្រសិទ្ធភាពអនុវត្តបាននិងស្របតាមច្បាប់អន្តរជាតិ VOA បានព្យាយាមសំការអធិប្បាយពីស្ថានទូតហ្វីលីពីននិងឥណ្ឌូនេស៊ីប្រចាំនៅកម្ពុជាប៉ុន្តែមិនទាន់មានការឆ្លើយតបតាមសារអ៊ីមែល។សហរដ្ឋអាមេរិកមិនមានការទៀមទាត់ទឹកដីនៅสมុតចំណែកក្បូងដែលមានចំនួននោះទេប៉ុន្តែបានអះអាងថាសេរីភាពនៃការធ្វើនីយវាចរនិងការហោះហើរក៏ដូចជាការដោះស្រ័យចំនួនដោយសន្តិវិធីគឺស្ថិតនៅក្នុងផលប្រយោជន៍ជាតិរបស់ខ្លួន។មានការប៉ាន់ស្មានថាមានប្រេងឆៅ11,000លានបារ៉ែលនឹងអូស្មန်ធម្មជាតិ ជាង5លានដុល្លារមកទីបនៅក្រោមដែនទឹកនៃសមុទ្រចិនត្បូងនេះបើយោងតាមប្រតិបត្តិការព័ត៌មានថ្មពុលរបស់សហរដ្ឋអាមេរិកតំណែងដែលមានតម្លៃប៉ាន់ស្មានពី3ទៅ5លានដុល្លារអាមេរិកត្រូវបានដឹកជញ្ជូនឆ្លងកាត់សមុទ្រចិនត្បូងជារៀងរាល់ឆ្នាំដែលស្មើនឹង1ភាគ3នៃបេតិកភណ្ឌសរុបរបស់ពិភពលោកនេះបើយោងតាមអង្គការសហប្រជាជាតិនិងប្រភពផ្សេងផ្សេង Local Taylor សាស្ត្រាចារ្យផ្នែកនយោបាយនៅសាកលវិទ្យាល័យ New South Wales កម្ពុជាបានប្រាប់ VA តាមសារអ៊ីមែលថាស្ថានភាពបច្ចុប្បន្ននៅសមុទ្រចិនខាងត្បូងត្រូវបានកត់សម្គាល់ដោយការបង្កើនការឈ្លានពានរបស់ចិនក្នុងការអះអាងទាមទារខុសច្បាប់របស់ខ្លួនចំពោះផ្ទាំងថ្មរួមទាំងផ្នែកខ្លះនៃផ្ទៃទឹកជុំវិញនៅនំប័នសេដ្ឋកិច្ចប្លាច់មុខ របស់រដ្ឋដែលទាមទារដែនកម្មសិទ្ធិលោកបន្តថែមថាសមាជិកប្រសិទ្ធិរីសបានលើកឡើងរឿងត្រឹមត្រូវដែលថារដ្ឋទាមទារដែនកម្មសិទ្ធិរបស់អាស៊ានគួរតែជំរុញសកម្មភាពការទូតឡើងវិញប្រឆាំងនឹងសកម្មភាពរបស់ចិននៅសមុទ្រចិនខាងត្បូងនេះផ្ដាល់នៅមូលដ្ឋានចាំបាច់សម្រាប់សហរដ្ឋអាមេរិកនិងមហាអំណាចដែនសមុទ្រផ្សេងទៀតដើម្បីគ្រប់គ្រងរដ្ឋទាមទារក្នុងតំបន់រដ្ឋដែលទាមទារភៀកច្រានបច្ចុប្បនកំពុងចូលរួមក្នុងសកម្មភាពតាមសមាជិកប្រសិទ្ធិបានផ្ដល់ជាអនុសាសន៍ លោកថ្លែងថារដ្ឋដែលនៅជិតសមុទ្រកំពុងបានចូលរួមរួចហើយនៅក្នុងគំនិតវិបាដតាមការយល់ដឹងដែនសមុទ្រដែលដឹកនាំដោយសហរដ្ឋអាមេរិកថ្មីថ្មីនេះប្រទេសឥណ្ឌូនេស៊ីបានធ្វើជាម្ចាស់ផ្ទះនៃសមយុទ្ធកងតបជើងទឹកជុំនឹងបងរបស់ខ្លួនប៉ុន្តែដោយសារតែភាពប្រសាទរបស់សមាជិកមួយចំនួនបានផ្លាស់ប្ដូរទីតាំងសមយុទ្ធនេះពី phía ខាងត្បូងនៃសមុទ្រចិនកណ្ដាលបងទៅកាន់ដែនទឹកឥណ្ឌូនេស៊ី សាររដ្ឋអាមេរិកនិងហ្វីលីពីនក៏បានធ្វើការលម្ាតរួមគ្នាលើដំបងរបស់ពួកគេនឹងការលម្ាតត្រីភាគីរួមទាំងប្រទេសជប៉ុនដែលនឹងក្លាយទៅជាអ្នកចូលរួមលម្ាតជាប្រកដីបើតាមលោក Kyle Taylor ទាំងប្រទេសឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីនៅតែបន្តកិច្ចខិតខំប្រឹងប្រែងក្នុងកម្រិតធនៈចិត្តរបស់ពួកគេក្នុងការរករកនិងកៀងយកធនធានអ៊ីដ្រូកាបូននៅក្នុងតំបន់ស្ទេចប្លាច់មុខរបស់ពួកគេទូបីជាមានការយាយីពិចិនក៏ដោយ បច្ចុប្បន្នហ្វីលីពីនកំពុងពិនិត្យមើលឡើងវិញនៅក្នុងជម្រៅផ្លូវច្បាប់របស់ខ្លួនក្នុងការបន្តសកម្មភាពជៀងយកព្រេងនៅតំបន់ Ritbang ក្រោមសន្ធិសញ្ញាពីប្រទេសចិនដើម្បីអនុវត្តការអភិវឌ្ឍរួមគ្នាយ៉ាងណាក៏ដោយជិការឆ្លើយតបទៅនឹងសំណើរបស់សមាជិកក្រសុភាអាមេរិកមួយចំនួនក្នុងបញ្ហាសម្បត្តិចិនក្នុងត្បូងស្ថានទូតចិនប្រចាំកម្ពុជាបានបកស្រាយតាមសារអ៊ីមែលថាសមាជិកក្រសុភាអាមេរិកខ្លះបានលើកឡើងនៅអ្វីដែលគ្មានការពុតឲ្យក្រំតើជិការចប់ប្រកាសដែលគ្មានមូលដ្ឋាន ស្ថានទូតជិនបានលើកឡើងតាមសារអ៊ីមែលជាភាសាអង់គ្លេសនឹងត្រូវបានប្រែស្រួលជាខែប្រភិសាថាចំនួនឯកការខិតខំប្រឹងប្រែងឥតឈប់ឈរប៉ុន្តែគ្មានបានការដើម្បីជृត់ជ្រាច់ចូលក្នុងនំបន់របស់យើងដែលសន្តិភាពនិងវិបុលភាពបានកំពុងកើតឡើងហើយនឹងបន្តរីចម្រើន ជាមួយនឹងការប្រឹងប្រែងរួមគ្នារវាងប្រទេសជាច្រើនក្នុងបណ្ដាប្រទេសអាស៊ានដើម្បីកសាងសហគមន៍មួយដែលមានអនាគតរួមគ្នានោះអស់លោកលោកស្រីដែលស្ថិតនៅពីក្រោយការចອບប្រកាន់ទាំងឡាយគួរតែត្រូវបានផ្ដោតយកบอลឲ្យដកលើបញ្ហាធ្ងន់ធ្ងរគ្នាដែលត្រូវបានកែសម្ពួលហើយនឹងការសំណមត់ផ្សេងៗដែលធ្វើឲ្យមានការពន្ធជ្រឡំដោយមតិនានាដែលមិនស៊ីគ្នាទៅលើសោះទៅនឹងការពិត ស្ថានទូតចិនក៏បានបង្ហាញពីការប្រកាសផ្សេងៗដែលបញ្ជាក់ថារដ្ឋាភិបាលទីក្រុងប៉េកាំងបដិញ្ញាធ្វើឲ្យមានសន្តិភាពស្ថេរភាពនិងสนับสนุนនៅក្នុងសម្ពុតចិនខាងត្បូងប្រទេសចិនក៏បានចរចាអន្តរបត្តិស្រាវជ្រាវមួយរបស់សហរដ្ឋអាមេរិកដែលចិញ្ចផ្សាយការពីថ្ងៃទី12ខែមករាឆ្នាំ2022ក្រោម head of state ការសិក្សានោះបានលើកយកឧទាហរណ៍នៃការកាត់សេចក្តីដោយតុលាការយុត្តិធម៌អន្តរជាតិនៅសម្ពុតចិនខាងត្បូងដែលទុកជាមុខទៅប្រកបប្រកាសនិងបានយកការសម្្រាច់នោះ មកបដិសេធចោលអធិបតេយ្យសិទ្ធិនិងផលប្រយោជន៍របស់ចិននៅសមុទ្រចិនខាងត្បូងដោយការបកស្រាយខុសច្បាប់អន្តរជាតិជាពិសេសគឺអនុសញ្ញាសហប្រជាជាតិស្តីពីសមុទ្រហៅកាត់ថា UNCLOS សេចក្តីប្រកាសរបស់គណៈកម្មការបរទេសចិនចេញផ្សាយកាលពីខែនិទាឆ្នាំ2022បានចិះថាការសិក្សានេះធ្វើឲ្យខុសច្បាប់អន្តរជាតិនៅដែនសមុទ្រយ៉ាងធ្ងន់ធ្ងរវាមានចេតនាបំភាន់បរិបត្តិប្រូតេសាសនិងស្ថានភាពនៃបញ្ហាសមុទ្រចិនខាងត្បូង វិជាមានអ្វីក្រៅពីអបាយកលនិងការបង្កហេតខាងនយោបាយនោះទេប្រទេសចិនសម្ដែងការជំទាស់យ៉ាងខ្លាំងចំពោះការសិក្សានេះនៅពេលដែលរដ្ឋជាសមាជិកអាស៊ានមួយចំនួនកំពុងមានបញ្ហាជាមួយចិននៅសមត្ថចិនក្នុងតំបន់សាររដ្ឋអាមេរិកបានកត់ខំបង្កើនទំនាក់ទំនងក្នុងតំបន់ឥណ្ឌូប៉ាស៊ីហ្វិកនិងសមាគមអាស៊ាននៅក្នុងកិច្ចប្រជុំកំពូលអាស៊ានឆ្នាំ2022ដែលធ្វើឡើងនៅទីក្រុងព្រំពេញសាររដ្ឋអាមេរិកនឹងអាស៊ានបានបន្តជាប្រវត្តិសាស្ត្រនៅភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយ ជាផ្នែកមួយនៃការពង្រឹងភាពដៃគូយុទ្ធសាស្ត្រកត់ប្រងជ្រោយជាមួយអាស៊ានក្រោមរដ្ឋបាលរបស់លោក Joe Biden បណ្ដាមេដឹកនាំអាស៊ាននិងสหរដ្ឋអាមេរិករួមប្រកាសពីគោលបំណងរបស់ខ្លួនក្នុងការបង្កើតវិច្ឆមណ្ឌលអាមេរិកអាស៊ានឬរដ្ឋនីយ Washington ខ្សែរដ្ឋអាមេរិកវិច្ឆមណ្ឌលនេះនឹងដើរតួនាទីដ៏សំខាន់មួយសម្រាប់ទំនាក់ទំនងរបស់អាស៊ានជាមួយสหរដ្ឋអាមេរិកនេះបើយោងតាមសេចក្តីប្រកាសរបស់សេតវិមានដែលត្រូវបានជជែកកាលពីថ្ងៃទី5ខែកញ្ញា សេចក្តីប្រកាសរបស់សេដ្ឋវិមានបានដឹងថាសហរដ្ឋអាមេរិកគឺជាប្រភពដ៏ធំមួយក្នុងការបដិបត្តិទុនរបស់ប្រទេសដីផ្ទាល់នៅតំបន់អាស៊ីអាគ្នេយ៍សម្រាប់ឆ្នាំ2022អាជីវកម្មអាមេរិកប្រមាណ6200បានរួមចំណែកដល់ការធ្វើពាណិជ្ជកម្មដែលមានទឹកប្រាក់សរុប 520ច្បាស់3000លានដុល្លារអាមេរិករវាងសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសជាសមាជិកអាស៊ានដោយបានបង្កើតការងារចំនួន62500000នៅរដ្ឋទាំង50របស់សហរដ្ឋអាមេរិកនិងការងារជាង1លាននៅទូទាំងតំបន់អាស៊ីអាគ្នេយ៍ក្រៅពីវិស័យសេដ្ឋកិច្ចនិងពាណិជ្ជកម្មសហរដ្ឋអាមេរិកបញ្ជាក់ពីជំហរនិងកិច្ចប្រឹងប្រែងគ្នានៃរបស់ខ្លួនក្នុងការពង្រឹងកិច្ចសហប្រវត្តិការស្ទើរគត់វិស័យរួមមានវិស័យអបរំសុខាភិបាលធម្មពលហេដ្ឋារចនាសម្ព័ន្ធវិស័យការពាជិិតនិងបរិធានជាតិដើម រាយការណ៍ពីរដ្ឋធានី Washington ខ្ញុំ ஹோ លរដ្ឋសមី VOA